សួនសត្វនៅថៃរំពឹងរកចំណូល6លានដុល្លារពីភ្ញៀវជាង1លានអ្នកព្រោះកូនដំរីទឹកមូដែងសួនសត្វខៅខៀវរបស់ថៃបានទាក់ទាញការចាប់អារម្មណ៍ជាសកលជាមួយនឹងការផ្សាយផ្ទាល់របស់មូដែងដែលជាកូនដំរីទឹកមានទឹកមុខគួរឲ្យខ្នាញ់ទាក់ទាញអ្នកគាំទ្រជុំវិញពិភពលោកនិងរកចំណូលបានជាង12លានបាតនេះបើយោងតាមការចេញផ្សាយរបស់ Tiger នៅថ្ងៃទី23ខែកញ្ញានេះលោកណារងវិទ្យាចូចុយនាយកសួនសត្វបានឲ្យដឹងថាការចាប់អារម្មណ៍របស់សាធារណជនចំពោះកូនដំរីទឹកអាយុ2ខែបានធ្វើឲ្យចំនួនអ្នកទស្សនាកើនឡើង 50% មនុស្សសរុបចំនួន 81,786 នាក់បានទៅទស្សនាសួនសត្វក្នុងរយៈពេល19ថ្ងៃដំបូងនៃខែកញ្ញាដោយរកចំនួនបាន 12.97 លានបាតស្មើនឹង 393,900 ដុល្លារអាមេរិកពីការលក់សម្បត្តិសួនសត្វរំពឹងថានឹងមានអ្នកទស្សនាលើសពី1លាននាក់និងទទួលបានប្រាក់ចំណូលសរុបជាង200លានបាតស្មើនឹង6លានដុល្លារអាមេរិកក្នុងឆ្នាំនេះលោកណារងវិទ្យបានបន្ថែមថាការស្រឡាញ់ចូលចិត្តម៉ូដែងនិងតេទៀងភ្ញៀវទេសចរកាន់តែច្រើនជាពិសេសមកពីប្រទេសអាស៊ីផ្សេងទៀតដូចជាជប៉ុនចិនកូរ៉េខាងត្បូងថ្មីថ្មីនេះសួនសត្វបានបើកការផ្សាយបន្តផ្ទាល់រយៈពេល24ម៉ោងនៅលើ zoodaily.comដោយបង្ហាញពីម៉ូដែងនិងសត្វដទៃទៀតដែលទាក់ទាញអ្នកទស្សនាប្រហែល 44,000 អ្នកកាលពីយប់ថ្ងៃទី20ខែកញ្ញាចំពោះអ្នកទៅទស្សនាផ្ទាល់ចាប់អារម្មណ៍ពិសេសក្នុងការទស្សនាម៉ូដែងពីម៉ោង 7:45 នាទីព្រឹកដល់ម៉ោង 9:00 នៅពេលដែលកូនដំរីទឹកញីនេះសកម្មបំផុតនិងអំឡុងពេលបំបៅពេលរសៀលរបស់ម្ដាយវាជូណាក្នុងរយៈពេលនេះអ្នកទស្សនាត្រូវតែតម្រង់ជួរហើយត្រូវបានអនុញ្ញាតមានពេលតែ5នាទីដើម្បីទស្សនាម៉ូដែងចំពោះអ្នកដែលចាប់ទស្សនាបន្ថែមទៀតត្រូវតម្រង់ជួរម្ដងទៀតលើសពីនេះសួនសត្វបានតាក់ទាញប្រជាប្រិយភាពរបស់ម៉ូដែងដោយលក់អាវយឺតចំនួន700ឈុតដំបូងដែលមានរូបកូនដំរីទឹកនេះមានតម្លៃ329បាតស្មើនឹង10ដុល្លារអាមេរិកក្នុងមួយអាវថែមទៀត